com committee down ទឹកផ្លែឈើហ្វ្រេស៊ីពីផ្លែឈើពេត 100% លោកឧត្តមសេនីយ៍គិតចន្ទរិទ្ធបានអះអាងថាជនបរទេសដែលល្មើសច្បាប់ត្រូវតែចាត់វិធានការតាមនីតិវិធីដោយមិនមានការលើកលែងនោះទេបាទនាយឧត្តមសេនីយ៍គិតចន្ទរិទ្ធអគ្គនាយកអន្តរប្រវេសន៍នៃអគ្គនាយកដ្ឋាននគរបាលជាតិបានណែនាំឲ្យក្រុមការងារថ្នាក់ជាតិសហការជាមួយរដ្ឋបាលខេត្តធ្វើកិច្ចការដោយផ្អែកលើផ្លូវច្បាប់មិនគិតជាតិសាសន៍ក្នុងនោះមានជនបរទេសរូបណាដែលចូលមកនិងបំពេញការងារស្របច្បាប់របស់ព្រះរាជាណាចក្រកម្ពុជាអាញាធរត្រូវតែគ្រប់គ្រងនិងការពារប៉ុន្តែជនបរទេសណាដែលល្មើសច្បាប់របស់ប្រទេសកម្ពុជាត្រូវតែចាត់វិធានការតាមនីតិវិធីដោយមិនមានការលើកលែងឡើយលោកបានថ្លែងបែបនេះគឺនៅក្នុងឱកាសដែលលោកបានអញ្ជើញទៅខេត្តប្រសេនុបាទដើម្បីចុះស្រង់ស្ថិតិជនបរទេសនៅខេត្តប្រសេនុបាទកាលពីពេលថ្មីៗកន្លងមកនៅក្នុងនោះដែរអេដាមយុនមីនអាបាខេតក៏បានមានប្រសាសន៍ថាបញ្ហាមួយចំនួនកន្លងមកជាពិសេសប៉ូលីសអន្តរប្រវេសន៍មួយចំនួនតូចដែលយកទួលនីតិទៅកាងបាត់ល្មើសលាក់បាំងជនបរទេសបាទហើយបើនិយាយពីតួលេខយ៉ាងហោចណាស់ក៏មានជនបរទេសរួមជាង100,000នាក់ផងដែរនៅក្នុងខេត្តបរសេនោះមូលហេតុដែលมันមានតួលេខច្បាស់លាស់ដោយសារតែក្រុមហ៊ុនកាស៊ីណូទាំងនោះมันផ្ដាល់បាទมันផ្ដាល់ព័ត៌មានមកមន្ត្រីអន្តរវេសយើងហើយមន្ត្រីរបស់យើងក៏មិនអាចដើររកពួកគេតាមបន្ទប់កន្លែងស្នាក់នៅដែលគ្មានការសហការនោះដែរអាដាមជុនមីនបានបន្តថាខេត្តបរសេនោះមានជាតិសាសន៍វត្តមានជនបរទេសចម្រុះជាតិសាសន៍នៅក្នុងខេត្តកាត់ឡើងច្រើននាពេលបច្ចុប្បន្នលោកបន្តថាដោយសារតែខេត្តបរសេនោះកំពុងតែមានសន្ទុះនៃការអភិវឌ្ឍតាមរយៈនៃគម្រោងវិនិយោគជាច្រើនគម្រោងហើយតាមរយៈនៃគម្រោងវិនិយោគទាំងអស់នោះមានសំណង់ហេដ្ឋារចនាសម្ព័ន្ធជាច្រើនបានកើតឡើងដូចជាសំណង់អគារពាណិជ្ជកម្មខ្ពស់ខ្ពស់ជាច្រើនដែលពីមុនមិនធ្លាប់មានទេចំពោះកំណើនវត្តមានជនបរទេសចម្រុះជាតិសាសន៍នៅខេត្តបរសេនោះមន្ត្រីនៅក្នុងក្រមការងារជួយគ្រប់គ្រងនិងពង្រឹងរដ្ឋបាលខេត្តបរសេនោះថ្លែងថាយើងបែងចែកជា3ប្រភេទទី1ជនបរទេសដែលជាម្ចាស់ក្រុមហ៊ុនវិនិយោគទី2ជនបរទេសដែលជាពលករកម្មករដែលចូលមកបម្រើការងារតាមក្រុមហ៊ុននិងការដ្ឋានសំណង់មួយចំនួននិងទី3គឺជាអ្នកទេសចរចល័តតាមរបាយការណ៍បូកសរុបលទ្ធផលប្រតិបត្តិការប្រចាំខែមករាគិតពីថ្ងៃទី16ខែធ្នូឆ្នាំ2018ដល់ថ្ងៃទី15ខែមករាឆ្នាំ2019ការឡាយគ្រប់គ្រងជនអន្តរប្រវេសន៍របស់ស្នងការដ្ឋាននគរបាលខេត្តបរសេនោះបានបង្ហាញថាចំពោះលទ្ធផលចោះស្រង់ទិន្នន័យជាក់លាក់ចំនួនជនបរទេសក្រុមការងារគាំទ្រពង្រឹងរដ្ឋបាលខេត្តបរសេនោះបានមានចុះវត្តមានបាននៅខេត្តបរសេនោះមានចំនួន418កន្លែងសរុបមានជនជាតិចំនួន13,859នាក់បាទក្នុងនោះមាន30សញ្ជាតិបាទអញ្ចឹងនៅក្នុងចំណោមតែប្រជាពលរដ្ឋជាង14000នាក់នេះគឺថាមានជនជាតិចិនច្រើនជាងគេហើយសរុបទៅអស់មាន30ជាតិសាសន៍នៅខេត្តបរសេនោះចឹងឃើញថាឥឡូវនេះខាងអាជ្ញាធរខេត្តក៏ដូចជាសមាគមបានរួមគ្នារឹតបន្តឹងឡើងវិញហើយក៏ដើម្បីរក្សាសន្តិសុខសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋក៏ដូចជាជូនទៅដល់អ្នកវិទ្យុបាទបាទអរគុណច្រើនសង្ឃឹមថាអារម្មណ៍យុនមីននឹងអាចទប់ស្កាត់នៅរាល់បញ្ហាកើតឡើងបានច្រើនហើយនឹងបន្តបាទសហការជាមួយនឹងមន្ត្រីអន្តរប្រវេសន៍បាទដើម្បីជាមូលដ្ឋានមួយឲ្យច្បាស់លាស់ថាតើជនបរទេសណាមួយដែលចូលមកប្រព្រឹត្តអ្វីនៅប្រទេសកម្ពុជាជាពិសេសខេត្តសៀមរាបផ្ទាល់តែម្ដងយកអ្វីមកធ្វើនៅក្នុងប្រទេសកម្ពុជាយើងនៅខេត្តសៀមរាបនោះយើងធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិប្រជាពលរដ្ឋយើងហើយដូច្នេះមានការដោះស្រាយជាបន្តបន្ទាន់បាទកុំឲ្យមានការយារពេលបាទដោយគណៈចរាចរណ៍ព្រឹកមិញហ្នឹងបាទជាង72ម៉ោងអត់តាន់ឃើញសមត្ថកិច្ចនគរបាលចរាចរណ៍ដំដាក់ធ្នំមន្ត្រីពាក់ព័ន្ធយកឡានទៅស្ទូចទៅដោយចេញឬក៏ដោយកោះកល់យកសាកសពនឹងចេញមកឲ្យអត់ទៅទុកអត់ដល់កិននៅនឹងរហូតដល់បើសិនយើងនិយាយថាវាអណ័យអធមហើយដល់និយាយថាធ្វើម៉េចបើវានៅក្នុងកង់ឡានអញ្ចឹងណា
បាទយើងមិនគិតថាអសមត្ថភាពទេប៉ុន្តែយើងគិតមើលទៅអានឹងអញ្ចឹងអញ្ចឹងខេត្តផ្សេងនោះក៏យើងមិនចង់ឲ្យថាមន្ត្រីធ្វើការនៅទីនោះអសមត្ថភាពមិនដឹងថាជនជាតិចិនណាមួយជនបរទេសណាមួយចូលមកគ្មានស្អីសោះហើយរស់នៅបានស្រួលហើយបកកអាណាតបតៃបានស្រួលទៀតបាទ